សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពេលនេះការប៉ັດដឹងហើយធនាគារ ABA ចេញមុខបកស្រាយចំពោះករណីជនបរទេសចោទថាដកលុយបានដុល្លារក្លែងក្លាយពីទូ ATM ការប៉ັດគឺអញ្ចឹងសោះបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងហើយពាក់ព័ន្ធជាមួយនឹងម្សិលមិញនេះបាទជនជាតិបរទេសម្នាក់បានសរសេរសារបង្ហោះជាសាធារណៈលើគេហទំព័រ Facebook របស់ខ្លួនដែលបានចោទ ABA ថាបាទខ្លួនបានដកលុយពីទូ ATM ABA បែរជាបានលុយគប់ពីទៅវិញបាទហើយការផុសនោះធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបែរមិននឹកស្មានថាបាទទូ ATM ABA បែរជាបាទគេដកមានលុយគប់ពីនៅក្នុងទូ ATM ទៅវិញរហូតមកដល់ថ្ងៃនេះបែរជាជនបរទេសម្នាក់នោះនឹងខាងធនាគារធ្វើការបកស្រាយរឿងមួយចំនួនផងដែរគឺបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង LikeSubscribe ដល់ហើយ complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេបន្ថែមទៀតអំពី channel ខ្ញុំបាទមួយរយៈចុងក្រោយតាក់ទងជាមួយនឹងរឿងរ៉ាវដែលជនបរទេសម្នាក់បានបង្ហោះនៅលើគេហទំព័រ Facebook ដកលុយពីទូ ATM ABA ទទួលបានលុយคล้ายคล้ายដែលហៅថាលុយ copy នោះឥឡូវនេះខាងធនាគារបានចេញមុខដោះស្រាយជូននឹងបង្ហោះសារតបវិញថាសូមអរគុណលោកបាទ Jeremy Reed ដែលបានជួបក្រុមការងាររបស់យើងខ្ញុំកាលពីម្សិលមិញនឹងផ្ដល់ឱកាសឲ្យយើងបានបង្ហាញនៅភស្សតាងដែលបានបញ្ជាក់ថាក្រដាសប្រាក់ដែលធនាគារបានដាក់ចូលទៅក្នុងទូ A បាទម៉ាស៊ីន ATM គឺជាក្រដាសពិតសម្រាប់លោកដែលមិនបានដឹងករណីនេះនៅថ្ងៃទី11ខែមីនាឆ្នាំ2016យើងបាទសុំទោស2019យើងខ្ញុំបានឃើញមានករណីចោទប្រកាន់ពីលោកបាទ Jeremy Red ដែលផុសនៅលើ Facebook របស់លោកដែលបាទរបស់គាត់ដែលគាត់អះអាងថាគាត់បានទទួលប្រាក់$100ដុល្លារពីម៉ាស៊ីន ATM របស់យើងខ្ញុំចំនួន2សន្លឹកដែលមានពាក្យថា copy ដែលយើងនិយាយបានថាភាសាខ្មែរជាពាក្យថាចម្លងនៅលើក្រដាសប្រាក់នោះគាត់បានធ្វើការបាទដកប្រាក់ពីម៉ាស៊ីន ATM នៅថ្ងៃទី22ខែកុម្ភៈដូច្នេះហើយការអះអាងរបស់គាត់ត្រូវបានធ្វើឡើងរយៈពេលបាទ18ថ្ងៃឯណោះទោះបីយ៉ាងណាក៏ដោយបន្ទាប់ពីបានឃើញការផុសរបស់អតិថិជនយើងខ្ញុំបានបាទអញ្ជើញគាត់មកជួបជាមួយនឹងក្រុមការងារហើយបានបង្ហាញគាត់ពីដំណើរនៃការស៊ើបអង្កេតផ្ទៃក្នុងរបស់យើងខ្ញុំគាត់បានឃើញនៅផុសតាងដែលយើងបានផ្ដល់ជូនដែលបញ្ជាក់ថាម៉ាស៊ីន ATM របស់ធនាគារ ABA មិនបញ្ចេញក្រដាសប្រាក់ដែលគាត់បានអះអាងនោះទេគាត់បានទទួលស្គាល់ផុសតាងនិងបានទទួលយកលទ្ធផលដែលយើងបានផ្ដល់ជូនហើយគាត់បានផុសបាទសារសូមអភ័យទោសដោយខាងក្រោមយើងខ្ញុំសូមបញ្ជាក់បាទបាតុភិបនៃការចោទប្រកាន់អំពីក្រដាសប្រាក់ដែលមិនពិតនេះបានកើតឡើងនៅបាទអស់រយៈពេល7ខែមកហើយហើយយើងខ្ញុំជឿជាក់ថាវាគឺជាផែនការទុច្ចរិតរាល់លទ្ធផលនៃការស៊ើបអង្កេតរបស់យើងខ្ញុំបានបង្ហាញឲ្យឃើញថាក្រដាសប្រភេទបាទប្រាក់មានពាក្យថា copy ដែលពួកគាត់បានចោទមិនមែនក្រដាសប្រាក់ដែលបានដកចេញពីទូ ATM បាទឬបញ្ជារបស់ធនាគារយើងខ្ញុំឡើយលោកអ្នកអានចូលមើលការបំភ្លឺអំពីការចោទប្រកាន់កន្លងមកដែលយើងខ្ញុំបានចេញផ្សាយនោះបាទដូច្នេះយើងខ្ញុំសូមការធ្វើការបដិសេធទាំងស្រុងចំពោះការចោទប្រកាន់គ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើការផ្សព្វផ្សាយនៅលើបាទប្រព័ន្ធផ្សព្វផ្សាយសង្គមនិងសារព័ត៌មានដែលថាក្រដាសប្រាក់មានពាក្យថា copy ត្រូវបានបាទត្រូវដកចេញពីម៉ាស៊ីន ATM ឬបញ្ជាធនាគារយើងខ្ញុំហើយយើងខ្ញុំនឹងចាត់វិធានការចំពោះករណីចោទប្រកាន់បែបនេះក្នុងពេលអនាគតតាមបាទទំព័រដែលផ្លូវច្បាប់អនុញ្ញាត
យើងខ្ញុំសូមលើកទឹកចិត្តអតិថិជនរបស់យើងយកបញ្ហាដោះស្រាយជាមួយនឹងធនាគារមុនសិនមុននឹងសម្រេចចិត្តផុសករណីអ្វីមួយលើអនឡាញករណីដែលផុសដោយបាទJeremy's Red ត្រូវបានសារព័ត៌មានអនឡាញបាទมันមានឈ្មោះស្ថាប័នអាជីវកម្មពិតប្រាកដមួយចំនួនយកទៅធ្វើការផ្សព្វផ្សាយដល់មិនត្រឹមត្រូវมันស្វែងរកការពិតនិងដោយมันមានការតាក់ទងមកខាងធនាគារដើម្បីធ្វើការបកស្រាយឡើយនៅក្រមការងារផ្នែកច្បាប់របស់យើងនឹងសហការជាមួយនឹងអាជ្ញាធរអនុវត្តច្បាប់ដើម្បីធ្វើការបាទចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតបាទ Fake News នេះហើយយើងខ្ញុំនឹងដាក់ពាក្យបណ្ដឹងចំពោះ website ទាំងអស់នោះសូមអរគុណបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា